បាទអនុញ្ញាតជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រុសខេអេចអូហ្វីសអនយុទ្ធិតហើយថ្ងៃនេះខ្ញុំបាទសំលឹកនឹងអត្តបទបាទដកស្រង់ចំណុចបីបាទយកមកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ផងដែរដែលអត្តបទទី1គឺតកតងនឹងក្មួយស្រីពីរនាក់បាទត្រូវបានកុកម្ដាយនឹងស្លាប់បាត់បង់ជីវិតបាត់ទៅហើយហើយធ្វើឲ្យក្មួយនៅកំព្រាកណ្ដៅកណ្ដែងតែឯងបាទកំពុងតែស្វែងរកបាទម
ហើយឪពុកម្ដាយបានទទួលមរណភាពបាទចោលទៅបាត់ទៅហើយបានចឹងប្រិមត្តកិច្ចយើងមិនលំអិតថាតើឪពុកម្ដាយរបស់គាត់បាទបានស្លាប់ដោយសារអ្វីដែរបាទហើយអត្តបទទី2គឺតន្ទងនឹងបាទអ្នកនាងកុងសុជាតិបាទបានបណ្ដើអស្វាមីរបស់ខ្លួនទៅលំហែកាយដើម្បីបាទបង្កើនចំណងមិត្តភាពស្នេហាបានបង្ហោះសារបានបង្ហោះរូបភាពនៅឯប្រហែមបាទធ្វើឲ្យអ្នកគ្រប់គ្រងហ្វេនហ្វេនរបស់សារមិនដាច់ពីមាត់ផងដែរ បាទអត្តបទទី3គឺតកតងនឹងបាទប្អូនស្រីយ៉ាងស្រីនិចហើយនឹងកូននាយប៉មីបាទក្រោយពីតបតែងខ្លួនស្លៀកពាក់បែបប្រពៃណីខ្មែរបុរាណមើលទៅបាទប្លែកបាទម្យ៉ាងម្នាក់ដែរបាទអញ្ចឹងទៅទៀតយើងមកតាមដានលម្អិតនៅអត្តបទបាទទាំងនេះបាទគណៈប្រិមត្តយើងមកតាមដានលម្អិតនៅអត្តបទនេះជាមួយខ្ញុំបាទអេដមីនដូចតទៅដែលអត្តបទទី1គឺតកតងនឹងក្មួយស្រីពីរនាក់បាទគូអនិតមែនតើតាវាអ្នកណាអនិតទេក្មេងស្រីភ្លោះពីរនាក់ នឹងត្រូវរស់នៅយ៉ាងលំបាកវេទនាគ្មានទីពឹងព្រោះឪពុកម្ដាយស្លាប់ចោលទាំងអស់សូមរំលឹកឡើងវិញថាមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងបណ្ដាលឲ្យប្រុសស្រីដែលត្រូវជាប្តីប្រពន្ធនឹងគ្នាបានទទួលមរណភាពភ្លាមៗនៅដងកន្លែងកើតហេតុនិងបន្សល់ទុកកូនស្រីភ្លោះរស់នៅកំសត់វេទនាបាទនៅវេលាម៉ោង ប្រមាណ7ឆ្លងចូលថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2020នៅផ្លូវជាតិលេខ4មុខសាលាចំការកៅស៊ូស្ថិតនៅក្នុងសង្កាត់1ក្រុងព្រះសីហនុខេត្តព្រះសីហនុយ៉ាងណាមិញចាប់រស់ជនទាំងឡាយមេត្តាជួយដល់ក្មេងស្រីទាំងពីរនេះផងព្រោះមិនដឹងថាត្រូវរំពឹងអ្នកណាទៀតនោះទេព្រោះអីម្ដាយឪពុកបានទទួលមរណភាពបាត់បង់ទៅហើយបានទទួលមរណភាពបាត់បង់អស់ទៅហើយប៉ិតជាគួរឲ្យអាណិតខ្លាំងណាស់បាទប្រិមត្តនេះគឺតកតងនឹងបាទក្មួយស្
lực đòn bóng ôn của đội chip chip rót bảy mất đã sắp trong bài giảng ở mặt tan bà pro ấy cả này gì trả cho đi cứ dân mơ mình khởi tê bà đội hạt cà đi hình chăng bà slap cho bà con tăng mặt đai tăng ở bốc ta ở con bà rung băng này na bà chẳng những đăng hai cả này cũng lại trả cho đi việc cắt lan được xa tại cả bạc bo thuê bà hay mình group và sách ạ thập hiệp bạc bo đòi khương sở văn bà play ngắt bà khu lực bưa này chân tới đó về về bậc co cột nát về antrai và antrai đó trong cột sạc kì và hay cái mình được tôi cho hết à thời ca trời ca phụ mặt đai chỉ đẹp mưa thay và phụ đó đây sân khâm ở kia và hay mưa te rồi bạc quạt đây dân hơi nhé và cây cro làm bạn mình tên bạn chẳng thể sân khâm tha đang biên sạp ra chân và trôi đạp ôn sài chẳng bị phóng và con nào bệnh mất dân bật chọc ạch tập bọt nâng dân bật tạm đàn này lùm ạch tập bọt một tiết và tệ tôn năng nạn nề công sổ chết nằm vào đây và đã lên làm hai cái đang bày bằng răng trong đóng này mình bảo đóng công số chết pháp tiền bạc thà thấy bắt tài dân rồi vô bệnh tịch mạng tái trời tái mở thai mà đốt đá khuôn dân sổ lành để chỉ thi phong bình bị thi cả đường đi nạn nên công số chết bàn bằng hoa tùm liê bị bê về liê bằng thai mở đốt chết này năng bằng răng trong đóng này ở em là hãm đợt bán bệnh đá và mây bệnh đầu chết năng con sấy chanh tư lùm hai công sàn đàm bấy bản thái mà rụt chết chỉ vật nông rụt phép cho chàng sinh lạc rùm chìm bùi nâng xóa mấy nâng con xoay bản đầu chất nạn nền công sụt chết bàn phá chọp chìm bùi xá giang phá em là hèm tha liệt tiệt hai trà nóm cọng của xá một lùm hai cái bản tịch bản thái mà rụt chết chỉ vật thật bất dương rồi vô lực bản tịch mạng tại dương trớ thai rẽ xa và nốt đa dương sở lành cái bị khơi nạn nền công sụt chết bằng hòa xa bạp ni khơi tha nạn control chỉ chàng ban châu tới comment sau xa ở đó cụ xa rồi bỏ nẹ xa lập bạc thằng bí ní công cục nhiệt tha bất chìa cụ này là ổn hạ ổn bóng sổ lanh trả đất nâng bịa xong đây rồi bọc ổn bà cọc đau sổ chi vẹt thó là ổn à bóng tên đơn miên bịa comment sau xa ở lực thực chất chỉ trả tiết đó nạn nền công sổ chiết đại ban đại xa nữ công cụ xa mũi đại miên sổ phẹt bằng cụ phong đài bà bệnh mật này cứ đại tôn đang bà bị thi co đó là bệnh mô cứ nạn nền công sổ chiết
ក្រោយមានលេចលឺថាប្តីនឹងមានទំនាក់ទំនងស្នេហាក្រៅណាបាទឥឡូវនេះគឺអ្នកនាងកុងសុភិតនឹងបានបង្ហោះសារថាបាទធ្វើអ្វីបាត់តែរវល់បន្តិចមែនប៉ុន្តែឆ្លៀតពេលវេលាដើម្បីបាទមើលថែមនោះដែលខ្លួនស្រឡាញ់បាទនាំគ្នាដើរលេងអញ្ចឹងដើម្បីបង្កើននៅមិត្តភាពអនុស្សាវរីយ៍បាទរវាងស្វាមីកូននិងភរិយាជាដើម អគុណណាស់ប្រិមត្តយើងបញ្ចប់អត្ថបទទាំងហើយយើងមកតាមដាននៅអត្ថបទមួយទៀតបាទតកតងនឹងបុប្ផានៅភូមិភាគឥសានគឺកុមារីយ៉ងស្រីនិចហើយនឹងកូនស្រីតារាកំ្លែងបានីពាក់មីបាទក្រុងឈុតបែបប្រពៃណីមើលទៅស្អាតម្យ៉ាងម្នាក់ដែរស្អាតផ្លែកមើលសឹងមិនស្កល់យ៉ងស្រីនិចនិងកូននៃពាក់មីក្រុងឈុតបុរាណនេះស្រស់ស្អាតសមសួនណាស់ដល់ថ្នាក់ធ្វើឲ្យហ្វេនហ្វេននិយាយបែបនេះថាបាទតើហ្វេនហ្វេននិយាយបែបណាទៅបាទ សូមរំលឹកឡើងវិញបន្តិចផងដែរថាកុមារីម្នាក់ឈ្មោះថាយ៉ងស្រីនិចអាយុ11ឆ្នាំនៅភូមិភាគឥសាននៅខេត្តមណ្ឌលគិរីកំពុងតែផ្ទុះការគ្រប់គ្រងនិងចាប់អារម្មណ៍ពីសំណាក់មហាជនសង្កេតមិនគួរជឿមកដល់ថ្ងៃនេះគឺដោយសារតែបងប្រុសម្នាក់ដែលមានគណនី Facebook ឈ្មោះថាចៅមនុស្សបានថតនិងបង្ហោះរូបភាពកុមារីរូបនេះមុនគេបង្ហោះនៅក្នុងគណនី Facebook របស់ខ្លួនបងប្រុសម្នាក់នេះក៏បានភ្ជាប់សារខ្លីមួយនៅក្នុង Facebook របស់ខ្លួនផងដែរថា ស្នាមញញឹមនៃក្តីសង្ឃឹមរបស់កុមារីម្នាក់នៅខេត្តមណ្ឌលគិរីដែលចង់សិក្សាហើយចង់កែប្រែអនាគតគ្រួសារនិងសម្រេចបំណងប្រាថ្នាជាគ្រូបង្រៀននិងជាសិល្បករនីបន្ទាប់ពីលក់របស់របរបន្តិចបន្តួចឲ្យភ្ញៀវអស់នាងបានច្រៀងបទចម្រៀងដែលនាងច្រៀងពីរោះឲ្យយើងស្ដាប់ទាំងអស់គ្នាបន្ទាប់ពីទស្សនារមណីយដ្ឋានទឹកធ្លាក់ដាដាំរួចមក រូបភាពប្រមាណចលាក់នេះហើយធ្វើឲ្យកុមារីរុកនេះមានភាពល្បីល្បាញរហូតមកដល់ថ្ងៃនេះរហូតទទួលបានការពេញចិត្តយ៉ាងខ្លាំងពីសំណាក់មហាជនទូទៅហើយក៏បានធ្វើឲ្យប្អូនស្រីនិចមានឱកាសបង្ហាញខ្លួនក្រុងឈុតគ្រឿងសម្អាងការនិងលេចមុខក្នុងកម្មវិធីមួយចំនួនទៀតផងដែរនៅបន្តអស់នោះទេនៅថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2023នេះសោតគេឃើញយ៉ងស្រីនិចបានថតឲ្យសម្អាងការមួយទៀតហើយឈ្មោះថាវិញសម្អាងការ ក្នុងនោះក៏មានវត្តមានកូនស្រីសំណាប់ចិត្តនៃពាក់មីផងដែរគឺស្រីខួចនៅក្នុង Facebook Page របស់សំអាងការនេះបានបញ្ជាក់ថាតបតែងដោយវិញសំអាងការទូរស័ព្ទ0985956606010965956ម្យ៉ាងម្នាក់ទេចាប្អូនស្រីយ៉ងស្រីនិចនិងកូនបងនៃពាក់មីស្រីខួចសែមួយបងប្អូនឈាមជ័រខ្មែរសុទ្ធសាធ ទីតាំងនៅបរិយាពេញហួតផ្លូវ60ម៉ែត្រផ្ទះលេខ60ផ្លូវលេខ4ឃើញព្រាមម្នាក់ម្នាក់បាននាំគ្នានិយាយថាស្រស់ស្អាតណាស់ប្អូនស្រីទាំងពីរទម្រង់មុខស្អាតណាស់ទម្រង់មុខប្អូនស្រីនិចនឹងការតបតែងខ្លួនរបស់ម្ចាស់សម្អាងការប៉ັດជាស្រស់ស្អាតខ្លាំងស្អាតខ្លាំងណាស់ស្រីនិចស្រស់ស្អាតបែបផ្សេងគ្នាតែបើអូននិចសោចឬញញឹមស្រស់ធម្មជាតិនៅមានពាក្យខមមិនចសារជាច្រើនទៀតដែលយើងមិនអាចយកមករៀបរាប់អស់បាន បាទប្រិមិត្តនេះគឺតកតងទាំងប្អូនស្រីនិចហើយនឹងកូនស្រីអ្នកនាងកូនស្រីអ្នកនាងស្រស់ស្អាតមែនតើហើយយើងមើលទៅបាទគឺស្អាតម្យ៉ាងម្នាក់បាទដោយប្អូនស្រីយ៉ងស្រីនិចហ្នឹងសម្បល់ថា brown skin ណាបាទហើយកូននៃពាក់មីបាទសម្បល់សឬថ្លាជាងប៉ុន្តែទោះបីយ៉ាងណាប្អូនស្រីទាំងពីរបាទធ្វើឲ្យមហាជនមានការចាប់អារម្មណ៍យ៉ាងខ្លាំងផងដែរអរគុណណាស់ប្រិមិត្តសម្រាប់ការតាមដានទស្សនានៅអត្ថបទបាទខ្លីៗទាំងនេះ